ហើយសូមបងប្អូនអរគុណដល់ក្រុមយូធូបបាទថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយដែលនិយាយពីម៉ូតូគឺជាប្រភេទម៉ូតូដែលល្បីនៅប្រទេសវៀតណាមគឺម៉ាកយ៉ាម៉ាហា150cc ដែលជាប្រភេទម៉ូតូអង្យ៉ាម៉ូតូនេះគឺត្រូវបានដាក់តាំងបង្ហាញនៅប្រទេសវៀតណាមដែលវាមានបួនពណ៌ដូចបងប្អូនឃើញក្នុងវីដេអូនេះអញ្ចឹងហើយខ្ញុំចំណងពណ៌ទាំងអស់នេះគឺជាពណ៌ប៉ារ៉ាដែលខ្ញុំស្វែងយល់គេបាទហើយដូច្នេះសូមបងប្អូនកុំភ្លេចជួយ ខ្សែបាទហើយខ្ញុំនឹងព្យាយាមធ្វើប្រភេទម៉ូតូថ្មីៗដែលទៅតែមកដល់នឹងស្រីចេញទៅតែមកដល់ដូចគ្នាដើម្បីឲ្យបងប្អូនទស្សនាបានមុនគេកុំភ្លេចសាប់ស្ក្រាយនឹងឆានែលនេះណាដូច្នេះដើម្បីចង់ដឹងអំពីព័ត៌មានលម្អិតអំពីយ៉ាម៉ាហាហើយតែទៅស្រីឆ្នាំ2006ដែលមានកំឡុងស្រីបរិហារពិសេសសូមទស្សនាវីដេអូនេះរហូតដល់ចប់បាទពីព្រោះខ្ញុំនឹងកាត់យករូបមួយចំនួនដែលវាមានលើណាជុំវិញនៅវីដេអូនេះ សំទោសនៅជុំវិញនៅម៉ូតូនេះណាដើម្បីជួយបងប្អូនចាំមកហាយតែតើនេះគឺល្បីពេញយំខាងមិនថាវានៅវៀតណាមទេឬក៏នៅថៃឬក៏នៅកម្ពុជាយើងនេះជាភេទឡើងណាម៉ូតូអង្យ៉ាឬក៏រឿងវាសរសើរណាស់បាទមិនចាញ់នឹងនិយាយទៅរឿងវានឹងផងថាវានៅអិចគឺគួរប្រជែងគ្នាមែនតើអូខេអញ្ចឹងដើម្បីកម្អោយដើម្បីឲ្យជាច្បាស់កុំភ្លេចទស្សនាវីដេអូទាំងអស់គ្នាបាទ We'll be right back.